បានសួស្តីដល់បងប្អូនសាសានុសិស្សទាំងអស់សម្រាប់ពេលនេះស្វាគមន៍មកកាន់ Channel បង្រៀនគណិតវិទ្យានិងវិទ្យាសាស្ត្រ Math ណាបាទអញ្ចឹង Math ថ្ងៃនេះសូមជួបជាមួយនឹងលោកគ្រូរូបវិទ្យាថ្នាក់ទី9ចំពោះទី2ម៉ាស៊ីនងាយបាទមេរៀនទី1គឺខ្នោះភាគទី1បាទអញ្ចឹងថ្ងៃនេះដែរគឺយើងចូលដល់ម៉ោងដំបូងនៃចំពោះទី2គឺម៉ាស៊ីនងាយបាទអ្វីទៅជាម៉ាស៊ីនងាយបាទសង្ខេបបាទម៉ាស៊ីនងាយម៉ាស៊ីនងាយគឺជាឧបករណ៍ទាំងឡាយណាដែលអាចកែប្រែល្បឿនបដូរទិសដៅកម្លាំងចលករនិងបង្កើនឬបន្ថយអង្តង់ស៊ីតេកម្លាំងចលករបាទអញ្ចឹងសូមបញ្ជាក់ថាម៉ាស៊ីនងាយពេលនេះគឺចង់សំដៅទៅលើឧបករណ៍ឧបករណ៍នឹងយើងប្រើទៅវាកែប្រែល្បឿនឬក៏បដូរទិសដៅកម្លាំងចលករឬក៏បង្កើនឬបន្ថយកម្លាំងចលករអាហ្នឹងហើយគេឲ្យឈ្មោះថាម៉ាស៊ីនងាយបាទអញ្ចឹងសូមបញ្ជាក់ថាម៉ាស៊ីនងាយមិនមែនចង់សំដៅទៅលើម៉ាស៊ីនដែលយើងបិឆេះឆេះត្រៀនត្រែនត្រែននោះទេណាបាទគឺចង់សំដៅទៅលើឧបករណ៍ប្រើទៅវាចំណេញកម្លាំងអញ្ចឹងណាបាទប្រើទៅវាចំណេញជាងមុនបាទឧទាហរណ៍ដូចជាខ្នោះបាទខ្នោះគឺជាម៉ាស៊ីនងាយណាបាទឧទាហរណ៍ដូចជារ៉កឧទាហរណ៍ដូចជាប្លង់ទេឧទាហរណ៍ដូចជាស្ពឺត្រើយបាទឡាក់បាទអពុអស់ហ្នឹងគឺម៉ាស៊ីនងាយបាទឥឡូវនេះយើងចូលទៅដល់ខ្នោះបាទអ្វីទៅជាខ្នោះខ្នោះគឺជាអង្គធាតុរឹងមាំដែលអាចចល័តជុំវិញអតម្រោបាទចឹងកាលណាយើងនិយាយពីខ្នោះគឺអង្គធាតុរឹងហើយមាំទៀតបើសិនជាវាអត់រឹងហើយមាំគឺវាកោះគេអត់កើតទេអញ្ចឹងខ្នោះគឺយើងប្រើសម្រាប់កោះបើមិនរឹងហើយមាំគឺកោះមិនកើតទេបាទហើយការកោះហ្នឹងគឺកោះធ្វើម៉េចវាចល័តជុំវិញអតម្រោណាបាទចល័តជុំវិញអតម្រោឧទាហរណ៍ដូចជាដង្កៀបបាទដង្កៀបពេលដែលយើងដង្កៀបយើងប្រើកម្លាំងទៅវាវិលជុំវិញអតម្រោកន្ត្រៃយើងក៏អញ្ចឹងដែរណាអាកន្លែងកលឹះវាមួយជាប់គ្នានឹងខោឯខោអតម្រោដែកស្បែងអញ្ចឹងដែរណាដែកស្បែងប្រើសម្រាប់ដកដែកគោលដកអីអញ្ចឹងណាបាទនេះគឺជាខ្នោះបាទមករូបមន្តសង្ខេបក្នុងមេរៀនខ្នោះបាទទី1គឺរូបមន្តមោម៉ងចលកបាទអញ្ចឹងយើងដឹងថាមោម៉ងគឺយើងតាំងដល់អក្សរ M ស្មើ F គុណឲ្យ D បាទសិនជាមោម៉ងចលកគឺយើងថែមអក្សរ E មួយទៀតណាចឹងមោម៉ងចលករគឺស្មើ ME ស្មើ FE គឺ ME ស្មើ FE គុណ DE ណាបាទចំពោះមោម៉ងតុបអញ្ចឹងតុបគឺអក្សរ R អញ្ចឹង MR ស្មើ FE គុណ DE បាទរូបមន្តដូចគ្នាខុសតែអក្សរឯណាបាទមួយ E មួយ R E ចលករ R តុបបាទចំពោះគោលការណ៍រក្សាមោម៉ងគឺ ME ស្មើ MR ឬក៏ FE គុណ DE ស្មើ FE គុណ DE បាទឬពេលខ្លះច្បាប់គោលការណ៍រក្សាមោម៉ងគឺយើងអាចសរសេរថា S អងគុណ D អងស្មើ S ដឺគុណ D ដឺបាទក៏បានដែរណាបាទចំពោះផលមេកានិកនៃខ្នោះគឺយើងតាំងដោយ MR ស្មើ FE លើ FE ឬក៏ MR ស្មើ DE លើ DE បាទនេះគឺជារូបមន្តផលមេកានិកនៃខ្នោះបាទ MR ស្មើ FE លើ FE ណាបាទគឺអាទុកនៅពីលើណាអាធ្វើនៅពីក្រោមនេះបាទហើយនេះផ្ទុយគ្នាណា DE លើ DE វិញ
បាទដែល FE នឹងគឺជាកម្លាំងចលករមានខ្នាតគិតជានូតន FE គឺជាកម្លាំងទប់ឬក៏បន្ទុកមានខ្នាតគិតជានូតនដូចគ្នាសូមបញ្ជាក់ថា FE នេះពេលខ្លះគឺស្មើ MZ ណាពេលដែលវាជាបន្ទុកណា DE គឺជាប្រវែងនៃខ្នោសចលករមានខ្នាតគិតជាម៉ែត្របាទ DE អានេះ DE ទេបាទ DE ជាប្រវែងនៃខ្នោសទប់មានខ្នាតគិតជាម៉ែត្រដូចគ្នាMA គឺជាផលមេកានិកអញ្ចឹងផលមេកានិកគឺអត់មានខ្នាតទេបាទចំពោះ MR គឺជាម៉ូម៉ង់ចលករមានខ្នាតគិតជានូតនម៉ែត្រ MA គឺជាម៉ូម៉ង់ទប់ម៉ូម៉ង់ទប់គឺមានខ្នាតគិតជានូតនម៉ែត្រដូចគ្នាបាទនេះគឺជារូបមន្តសង្ខេបនៅក្នុងមេរៀនខ្នោះបាទទី4 5បាទ5រូបមន្តទេបងប្អូនណាមិនបាក់ចាំទេបាទឥឡូវយើងមើលលំហាត់លេខ1ម៉ាលេខ1គឺថាខ្នោសតម្រកណ្ដាល1មានប្រវែង120សង់ទីម៉ែត្រគេប្រើវាកោះបន្ទុក300ញូតនបាទអញ្ចឹងកាលណាគេប្រើវាកោះបន្ទុកអានេះគឺជាបន្ទុកបន្ទុកគឺយើងដាំងដោយ FA ណាបាទ FA គេដឹងថាចម្ងាយពីបន្ទុកមកតម្រគឺ30សង់ទីម៉ែត្រអញ្ចឹងចម្ងាយពីបន្ទុកមកតម្រគឺជាប្រវែងដៃខ្នោសទប់ណាអញ្ចឹងអានេះគឺ DR បាទអញ្ចឹង30សង់ទីម៉ែត្រគឺ DR ហើយ120សង់ទីម៉ែត្រនេះគឺជាប្រវែងសរុបអញ្ចឹងប្រវែងសរុបយើងអាចតាំងដល់សល់ D បានណាបាទអញ្ចឹង D ស្មើ120 FA ស្មើ300ហើយ DR គឺស្មើ30សង់ទីម៉ែត្រលំហាត់យើងគេឲ្យគណនាកមកមកទប់បាទអញ្ចឹងមកមកទប់មកមកតាំងដោយ W ទប់គឺយើងតាំងដល់សល់មកមកតាំងដល់សល់ M ហើយទប់គឺយើងតាំងដល់ air អញ្ចឹងលំហាត់យើងក៏គេឲ្យយើងរក m air បាទក៏គឺ m air បាទស្គាល់ air ហើយស្គាល់ fa បាទហើយអញ្ចឹងអាចរក m air បានតាមរយៈរូបមន្ត m air ស្មើជាមួយនឹង fa ក៏នៅ air ចំពោះខគេឲ្យយើងគណនាផលមេកានិកនៃខ្នោះគឺមានន័យថាឲ្យរក ma គោគេឲ្យយើងគណនាកម្លាំងចលករត្រូវប្រើមានន័យថាឲ្យរក fe បាទតោះដើម្បីកុំឲ្យខាត់ទៅយូរបាទក៏ម៉ូម៉ងតុបបាទអញ្ចឹងដើម្បីគណនាមកម៉ងតុបគឺមានន័យថាគណនារូប MA អញ្ចឹងតាមរយៈរូបមន្តគឺ MA ស្មើ FA ក៏នៅ DA FA នេះគឺជាបន្ទុកឬក៏កម្លាំងតុបបាទ DA គឺជាប្រវែងនៃខ្នោសតុបបាទឬក៏ចម្ងាយពីតម្រូមកបន្ទុកគឺស្មើ30សង់ទីម៉ែត្រ30សង់ទីម៉ែត្រគឺយើងត្រូវការបំបែក1ម៉ែត្រគឺស្មើ 0.2 ម៉ែត្របាទអញ្ចឹង D ស្មើ 0.3 ម៉ែត្រ FA គឺជាបន្ទុកបាទឬក៏ជាទម្ងន់ស្មើ300ញូតនបាទអញ្ចឹងនាំឲ្យយើងបាន MA របស់យើងគឺស្មើ300គុណឲ្យ 0.3 បាទ3 3ដង9យើងកាត់កបិះចោលមកខ្ទង់មកគឺបាន90ហើយខ្នាតរបស់ម៉ូម៉ង់គឺគិតជាញូតនម៉ែត្របាទដូចនេះម៉ូម៉ង់ទប់របស់យើងគឺ MA ស្មើ90ញូតនម៉ែត្របាទសម្រាប់ចម្លើយកគឺប៉ុណ្ណឹងយើងចូលដល់ខបាទខគេឲ្យយើងគណនាផលមេកានិកអញ្ចឹងរូបមន្តផលមេកានិកគឺមាន2គឺ MA ស្មើ FA ឬលើ FE ឬក៏ MA ស្មើ DE លើ DR សម្រាប់លំហាត់នេះយើងអត់ទាន់ស្គាល់កម្លាំងចលករទេចឹងយើងអាចរក MA តាមរយៈរូបមន្ត MA ស្មើ DE លើ DR បាទប៉ុន្តែ DR របស់យើងគឺស្មើ30សង់ទីម៉ែត្រ
ចំពោះ DE DE យើងគឺស្មើ D សរុបដកជាមួយនឹង DE ចោល D សរុបយើងគឺ120ដកជាមួយនឹង30គឺស្មើ90សង់ទីម៉ែត្របាទអញ្ចឹង DE ហើយ DE គឺយើងស្គាល់ហើយខ្នាតវាដូចគ្នាទៀតអញ្ចឹងយើងបាច់បាយខ្នាតក៏បានដែរណាបាទបើយើងរកម៉ងម៉ងយើងត្រូវការបាយខ្នាតប៉ុន្តែអានេះគឺយើងរកផលមេកានិកអញ្ចឹងឲ្យតា DE ហើយ DE ខ្នាតដូចគ្នាគឺយើងអាចជួសជុលបានហើយអញ្ចឹងនាំឲ្យ MR ស្មើ90ចាក់30គឺស្មើ3បាទអញ្ចឹងដូចនេះផលមេកានិករបស់ខ្នោះយើងគឺ MR ស្មើ3បាទអញ្ចឹងមានន័យថាខ្នោះនេះយើងប្រើទៅចំណេញកម្លាំង3ដងណាបាទចំពោះកោបាទកោគេឲ្យយើងគណនាកម្លាំងចលករកម្លាំងចលករមានន័យថាឲ្យរកឲ្យយើងរក FFE អញ្ចឹងដើម្បីរក FE គឺយើងអាចរកតាមរយៈរូបមន្តផលមេកានិកគឺ FE ឬ FE ណាហើយបន្តមកយើងទាញរក FE មក FE ជាប់សញ្ញាចែករបស់ចេញគុណ MA គុណរបស់មួយគឺចែកអញ្ចឹងនាំ FE ស្មើ FE ចែកឲ្យ MA ប៉ុន្តែ FE គឺស្មើ300ញូតន MA តម្រូវឃើញហើយគឺ33បាទ MA អត់មានខ្នាតទេអញ្ចឹងនាំឲ្យយើងបាន FE គឺស្មើ30ចែក3គឺស្មើ300ចែក3ហើយស្មើ100អញ្ចឹងដូចនេះ FE របស់យើងគឺស្មើ100ញូតនបាទអញ្ចឹងទម្ងន់របស់យើងគឺ300ញូតនយើងប្រើកម្លាំងដើម្បីកោះវាត្រឹមតែ100ញូតនទេអញ្ចឹងយើងចំណេញកម្លាំង3ដងណានេះគឺជាចម្លើយសម្រាប់លំហាត់ទី1យើងបន្តទៅមើលលំហាត់លេខ2បាទសម្រាប់លំហាត់លេខ2គេថាគេមានរបារដែកមួយដែលមានប្រវែង 1.5 ម៉ែត្រអញ្ចឹងអានេះគឺប្រវែងសរុបគឺ D ណាគេប្រើវាដើម្បីកោះបន្ទុកមួយដែលមានម៉ាស់50គីឡូក្រាមបាទអញ្ចឹង50គីឡូក្រាមគឺជាម៉ាស់ដែលយើងតាំងដល់សមចំណុចទម្រនៃខ្នោះស្ថិតនៅចម្ងាយ50សង់ទីម៉ែត្រពីបន្ទុកអញ្ចឹងកាលណា50សង់ទីម៉ែត្រពីបន្ទុកគឺបន្ទុកគឺ A អញ្ចឹងអានេះគឺ DA ណាបាទគេប្រាប់ DA លំហាត់យើងប្រាប់ DA បាទបន្តមកគេឲ្យយើងគណនាផលមេកានិកនៃខ្នោះបាទអញ្ចឹងដើម្បីគណនារកផលមេកានិកនៃខ្នោះគឺរក MA ណាស្គាល់ D ហើយរកតាម D ហ្មងបាទខគណនាកម្លាំងដែលត្រូវប្រើកម្លាំងចលករដែលត្រូវប្រើគឺមានន័យថាគេឲ្យយើងរក FE អឺចំពោះ M M នេះគឺជាម៉ាស់ម៉ាស់នេះគេប្រាប់ដើម្បីឲ្យរក FA FA របស់យើងគឺស្មើ MZ ណាបាទអឺលំហាត់យើងក៏ចម្លើយគណនាផលមេកានិកអញ្ចឹងដើម្បីគណនារកផលមេកានិកគឺរក MA ស្មើ DE លើ DE ប៉ុន្តែ DE របស់យើងគឺស្មើ50សង់ទីម៉ែត្រហើយស្មើ 0.5 ម៉ែត្រDE របស់យើងគឺស្មើ D ដកឲ្យ DE ចោលហើយស្មើ 1.5 ដកឲ្យ 0.5 គឺស្មើ1ម៉ែត្របាទអញ្ចឹងខ្នាតម៉ែត្រដូចគ្នាណាបាទសំខាន់ឲ្យខ្នាតដូចគ្នាអញ្ចឹងនាំឲ្យយើងជួសជុលបានណាអញ្ចឹងនាំ MR ស្មើ DE DE យើងជួសដល់លេខ1ចែកឲ្យ DE DE យើងជួសដល់លេខ 0.5 ហើយស្មើ2អញ្ចឹងផលមេកានិកអត់មានខ្នាតទេអញ្ចឹងដូចនេះ MR គឺស្មើ2តែម្ដងMR ស្មើ2មានន័យថាខ្នោះនឹងយើងប្រើទៅចំណេញកម្លាំង2ដងបាទកគឺចប់យើងបន្តមើលខខគេឲ្យយើងគណនាកម្លាំងចលករបាទអញ្ចឹងដើម្បីគណនារកកម្លាំងចលករគឺយើងគណនារក FE ហើយដើម្បីរក FE គឺយើងអាចរកតាមរូបមន្ត MR ស្មើ FE លើ FE ទីរក FE មក
FE ចែកបោះចេញគុណ MA គុណបោះ1ចែកអញ្ចឹង FE ស្មើ FA គុណ MA បាទប៉ុន្តែ FA របស់យើងគឺស្មើ MZ ហើយស្មើ Z យក10ណា Z យក10មកស្រួលអញ្ចឹង50គុណ10គឺស្មើ500ញូតន MA របស់យើងគឺស្មើ2អញ្ចឹងនាំមក FE របស់យើងគឺស្មើ500ចែក2គឺស្មើ250ញូតន បាទដូចនេះកម្លាំងដែលយើងត្រូវប្រើគឺ FE គឺស្មើ250ញូតន សូមបញ្ជាក់ថា FE នេះគឺយើងអាចរកតាមរយៈរូបមន្តនេះក៏បានដែរណា បាទ FE គុណ DE ស្មើ FE គុណ DE បាទយើងប្រើរូបមន្ត FE គុណ DE ស្មើ FE គុណ DE ក៏បានដែរហើយចម្លើយគឺដូចគ្នាតែម្ដងណាគឺឃើញ250ញូតន បាទដូចនេះ FE គឺស្មើ250ញូតន នេះគឺជាចម្លើយទាំងស្រុងណាសម្រាប់លំហលេខ2បាទឥឡូវយើងបន្តមើលលំហលេខ3សម្រាប់លំហលេខ3គេថាខ្នោះទំរកណ្ដាលមួយមានប្រវែង2ម៉ែត្របាទអញ្ចឹងប្រវែង2ម៉ែត្រនេះគឺជាដេសរុបទៀតហើយណាគេប្រើវាដើម្បីកោះបន្ទុកដែលមានទម្ងន់400ញូតនដោយប្រើកម្លាំងត្រឹម100ញូតនបាទអញ្ចឹង400ញូតននេះគឺជាទម្ងន់គឺ FA ណាបាទគេប្រាប់ FA បាទហើយកម្លាំងដែលយើងប្រើគឺចង់សំណៅទៅលើកម្លាំងចលករកម្លាំងចលករគឺយើងតាំងដោយ FE ណាអញ្ចឹងលំហាត់យើងស្គាល់ FA ហើយ FE បន្ទាប់មកលំហាត់យើងគេឲ្យយើងគណនាផលមេកានិកផលមេកានិកគឺ MA ណា MA ពេលនេះគឺយើងអាចរកតាម FA ឬ FE បានណាព្រោះស្គាល់ពីហ្នឹងហើយហើយដល់ពេលខគេឲ្យយើងរកប្រវែងដៃខ្នោះចលករនិងប្រវែងដៃខ្នោះផ្នែកទុកអញ្ចឹងមានន័យថាខគេឲ្យយើងរក DE ហើយ DE ណារក DE ហើយ DE គេប្រាប់ D សរុបតោះដើម្បីកុំឲ្យខាត់ពេលយូរបាទអញ្ចឹងក៏គណនាផលមេកានិកនៃខ្នោះរបស់យើងគឺតាមរូបមន្ត MA ស្មើ FA លើ FE ប៉ុន្តែ FA គឺស្មើ400ញូតនគឺជាទម្ងន់ FE គឺជាកម្លាំងចលករដែលយើងបញ្ចេញគឺ100ញូតនអញ្ចឹងនាំឲ្យ MA ស្មើ400ចែក100គឺស្មើ4បាទដូចនេះ MA របស់យើងគឺស្មើ4ណាសម្រាប់ខគណនាប្រវែងដៃខ្នោះចលករនិងដៃខ្នោះទប់បាទគឺរក DE ហើយ DE ធ្វើម៉េចបានរកឃើញ DE ហើយ DE ទៅបានចឹងយើងដឹងថាផលមេកានិកអាចរកតាមរូបមន្ត MA ស្មើ DE លើ DE ឥឡូវ MA យើងស្គាល់អញ្ចឹងយើងទាញរក DE មក DE គឺស្មើ DE MA គុណ DE បាទ DE ចែកបោះចេញគុណណាបាទអញ្ចឹង MA តម្រូវឃើញហើយគឺស្មើ4 DE អញ្ចឹងយើងអាចនិយាយបានថា DE ស្មើ4 DE បាទយើងបាន DE បូក DE ហ្នឹងគឺស្មើ2 2ហ្នឹងគឺ2ម៉ែត្រ2ម៉ែត្រហ្នឹងគឺជាប្រវែងសរុបរបស់ខ្នោះយើងណាខ្នោះយើងគឺជាខ្នោះទម្រកណ្ដាលអញ្ចឹងខ្នោះទម្រកណ្ដាល DE បូក DE គឺស្មើ2ប៉ុន្តែ DE របស់យើងគឺស្មើ4 DE អញ្ចឹងនាំមកយើងបាន4 DE បូក DE ស្មើ2 5 DE គឺស្មើ2ណាបាទអញ្ចឹងនាំឲ្យ DE របស់យើងបាទនាំឲ្យ DE របស់យើងនេះ 5DE ស្មើ2នាំឲ្យ DE របស់យើងគឺស្មើ2ចាក់5គឺស្មើ 0.4 ហើយខ្នាតគិតជាម៉ែត្របាទ4 5ដង20អូខេអញ្ចឹង DE เราឃើញហើយនេះអញ្ចឹងនាំឲ្យយើងបាន DE ស្មើ4 DE ស្មើ4 0.4 ស្មើ 1.6 ម៉ែត្របាទអញ្ចឹងយក 1.6 បូកឲ្យ 0.4 នោះគឺស្មើ2ម៉ែត្រដូចដើមណាបាទអញ្ចឹងមានន័យថាដូចនេះ DE របស់យើងគឺស្មើ 0.4 ម៉ែត្រហើយ DE គ
ឺស្មើ 1.6 ម៉ែត្របាទអញ្ចឹងលំហាត់របស់យើងក៏ឃើញចម្លើយហើយសម្រាប់លំហាត់លេខ3ណាបាទជាចុងក្រោយនេះគឺជាលំហាត់ស្រាវជ្រាវណាបាទដែកត្រង់មួយមានប្រវែង3ម៉ែត្រគេប្រើវាដើម្បីកោះបន្ទុកដែលមានម៉ាស60គីឡូក្រាមដោយប្រើកម្លាំងត្រឹម200ញូតនគណនាផលមេកានិកនៃខ្នោះហើយនឹងប្រវែងដៃខ្នោះចលករហើយដៃខ្នោះទប់អញ្ចឹងគណនាផលមេកានិកនៃខ្នោះគឺឲ្យរក MA ហើយដើម្បីគណនារកប្រវែងដៃខ្នោះចលករគឺរក DE ហើយអានេះគឺរក DE បាទសង្ឃឹមថាបងប្អូនអាចធ្វើបានណាបាទហើយសម្រាប់ពេលនេះបាទសូមអរគុណដែលបានចូលរួមទស្សនាវីដេអូមួយនេះកុំភ្លេចតាមដានទស្សនាភាគបន្តរបស់លោកគ្រូសម្រាប់ពេលនេះអរគុណបាយបាយ